Okay, good afternoon again. I'm Dr. Lippert, and so Dr. Chandarith and I are going to be talking on stroke. សួស្តីម្ដងទៀតថ្ងៃនេះយើងនឹងរៀនបន្តទៀតតកតជាមួយនឹងមេរៀនមួយតកតជាមួយនឹងហៅថា stroke ឬក៏គ្រោះថ្នាក់សរសៃឈាមខួរក្បាល So we're going to begin again with a patient, and I'd like you to keep this patient in mind as we go through the information in our lecture. យើងនឹងចាប់ផ្ដើមម្ដងទៀតដោយករណីសិក្សាហើយយើងត្រូវចងចាំករណីសិក្សានេះជាប់រហូតដល់ក្នុងនៅពេលដែលយើងកំពុងរៀននេះ This is a 72-year-old woman who was found in bed by her daughter after she did not come to breakfast. មានស្ត្រីអាយុ72ឆ្នាំម្នាក់ដែលកូនស្រីរបស់គាត់ប្រទះឃើញនៅលើក្រែក្រោយពីគាត់មិនបានមកទទួលទានអាហារពេលព្រឹក The patient was found confused, refusing to speak, and unable to move her left side. ចឹងអ្នកជំងឺហ្នឹងគឺវង្វេងវង្វាន់អត់អាចនិយាយកើតទេហើយមានកម្រើកមិនរួចបាទដៃមកចំហៀងខាងឆ្វេងចំហៀងខ្លួនខាងឆ្វេងកម្រើកមិនរួច Let's begin again with just an introduction. So what is stroke? យើងចាប់ផ្ដើមដោយស្ក្រីផ្ដើមតើអ្វីទៅដែលហៅថា stroke ឬក៏គ្រោះថ្នាក់សរសៃឈាមខួរក្បាល Stroke is an ischemic or hemorrhagic disease process that disrupts blood flow to a specific area of the brain. Stroke គឺជាជំងឺមួយដែលធ្វើឲ្យស្ទះសរសៃឈាមឬក៏ហូរឈាមនៅក្នុងខួរក្បាលដែលផ្ដាច់ចរន្តដែលផ្ដាច់លំហូរឈាមទៅកាន់តំបន់ពិសេសណាមួយនៅក្នុងខួរក្បាល There are two main types of stroke. Ischemic stroke, which is much more common. មានពីរប្រភេទដែលបង្កមានគ្រោះថ្នាក់ដាច់សរសៃឈាមក្នុងគ្រោះថ្នាក់ដល់សរសៃឈាមក្នុងខួរក្បាលមាន Ischemic ហើយនិង Hemorrhagic បានន័យថាស្ទះសរសៃឈាមនិងហូរឈាម The second type is hemorrhagic stroke. And there are obviously other types of stroke, but the two main categories are ischemic and hemorrhagic. អញ្ចឹងវាករណីពីរបានន័យថាការហូរឈាមនៅក្នុងខួរក្បាលឬក៏ Hemorrhagic ប៉ុន្តែ Ischemic ហ្នឹងមានចំនួនច្រើនជាងបើប្រៀបធៀបទៅជាមួយនឹង Hemorrhagic ហ្នឹងហើយវាមានសំខាន់វាមានពីរគឺ Ischemic និង Hemorrhagic. In an ischemic stroke, a clot obstructs the blood flow within a vessel so that no blood is delivered to a particular area of the brain. Ischemic ឬក៏ស្ទះសរសៃឈាមក្នុងខួរក្បាលហ្នឹងគឺបណ្ដាលមកពីកំណកឈាមដែលស្ទះសរសៃឈាមណាមួយក្នុងខួរក្បាលវាធ្វើឲ្យលំហូរឈាមទៅកាន់ផ្នែកខាងក្រោយនៃសរសៃឈាមហ្នឹងមិនអាចហូរកើត In hemorrhagic stroke, one of the blood vessels is damaged so that there is bleeding into the brain. ចំណែកឯ Hemorrhagic វិញបានន័យថាសរសៃឈាមណាមួយក្នុងខួរក្បាលហ្នឹងធ្វើឲ្យខូចខាតឬក៏ដាច់ដែលធ្វើឲ្យហូរឈាមនៅក្នុងខួរក្បាល So our initial assessment of the patient is again what we've talked about all week. General impression, airway, breathing and circulation. អញ្ចឹងការប៉ាន់ប្រមាណដំបូងគឺអ្វីដែលយើងត្រូវចងចាំក្នុងរយៈពេលសិក្សាហ្នឹងគឺយើងត្រូវចងចាំថាការប៉ាន់ប្រមាណដំបូងគឺយើងត្រូវវេតម្លៃពីស្ថានភាពទូទៅឬក៏កម្រិតស្មារតីនិងវេតម្លៃពីផ្លូវខ្យល់ការដកដង្ហើមនិងចលនាឈាមរត់គឺ ABC ហ្នឹង In our elderly woman, she is making clear but nonsensical sounds. She has equal chest rise with clear breath sounds and a bounding radial pulse. ចឹងអ្នកជំងឺហ្នឹងគឺបានន័យថាគាត់មានខ្យល់ផ្លូវខ្យល់ស្រឡះល្អសម្លេងធម្មតាហើយការពិនិត្យទៅលើការដកដង្ហើមឃើញទ្រង់រាជស្មើគ្នាហើយស្ដាប់ឮច្បាស់ទាំងសងខាងហើយជីវចររ៉េតយ៉ាល់ហ្នឹងលោតធម្មតា So what are our next steps?
តើយើងត្រូវធ្វើអ្វីទៀតជាជំហានបន្តទៀត We want to obtain all of the vital signs, her temperature, pulse, blood pressure, respirations, and oxygen saturation. ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតយើងត្រូវយកសញ្ញាជីវិតនឹងមានកម្ដៅជីបចរសម្ពាធឈាមចង្វាក់ដង្ហើមនិងកំហាប់អុកស៊ីហ្សែននៅក្នុងឈាម If available, we want to place the patient on a cardiac monitor, begin oxygen, and place an IV. ប្រសិនបើមានលទ្ធភាពយើងភ្ជាប់កាត់យ៉ាម៉ូដឺទ័រទៅអ្នកជំងឺហើយយើងផ្ដល់អុកស៊ីហ្សែននិងចាក់ IV ដើម្បីយកវត្តអាបរ So let's talk about the aspects of the patient's history that are very important. ឥឡូវយើងនិយាយពីការសួររោគប្រវត្តិជំងឺដែលជាសារៈសំខាន់មួយដែលវាមានសារៈសំខាន់ We want to know about the event history. What time did the symptoms start? យើងចង់ដឹងពីប្រវត្តិនៃហេតុការណ៍ហ្នឹងតើរោគសញ្ញាហ្នឹងចាប់ផ្ដើមនៅពេលណា If you don't know the exact time that the symptoms started, when was the last time the patient was in her normal state of health? ប្រសិនបើយើងអត់ដឹងពីតើរោគសញ្ញានឹងចាប់ផ្ដើមនៅពេលណាទេយើងគួរតែដឹងថាតើនៅពេលដែលគាត់នៅមានសកម្មភាពឬក៏គាត់នៅធម្មតានៅពេលណា We also want to know if the patient's symptoms are resolving. យើងក៏ចង់ដឹងផងដែរថាតើរោគសញ្ញារបស់អ្នកជំងឺនឹងមានបានធូរស្បើយជាងមុនឬអត់ We need to review any medications that the patient might be on, particularly insulin, antihypertensives, or anticoagulation medications. យើងត្រូវសួរផងដែរពីប្រវត្តិនៃការលេបថ្នាំរបស់អ្នកជំងឺជាពិសេសការប្រើអាំងស៊ីលីនប្រើថ្នាំលើឈាមនិងថ្នាំដែលធ្វើឲ្យឈាមកកអង់ទីកូអាហ្គូឡង់មួយចំនួន The patient's past medical history is also very important. ប្រវត្តិជំងឺពីមុនមកគឺមានសារៈសំខាន់ផងដែរ Has the patient had a stroke in the past? Have they had any recent trauma, surgery, or bleeding? តើអ្នកជំងឺពីមុនមកគាត់មានប្រវត្តិ stroke ហ្នឹងទេឬក៏អ្នកជំងឺមានការប៉ះទង្គិចឬក៏ការវះកាត់ឬក៏ហូរឈាមឬអត់ We want to assess the presence of risk factors for stroke. Does the patient have diabetes, high blood pressure, hyperlipidemia, or coronary artery disease? យើងក៏ត្រូវវាយតម្លៃផងដែរពីកត្តាប្រឈមមុខដូចជាអ្នកជំងឺដូចជាជំងឺទឹកនោមផ្អែមជំងឺលើឈាមជំងឺដែលមានជាតិខ្លាញ់ឡើងច្រើនជំងឺសរសៃឈាមបេះដូង Does the patient have a valvular cardiac disorder? Do they have atrial fibrillation or a recent myocardial infarction? តើអ្នកជំងឺនឹងមានការខូចប្រះរបស់បេះដូងឬជំងឺប្រះរបស់បេះដូងឬអត់តើមាន fibrillation auricular ឬអត់ឬក៏អ្នកជំងឺនឹងមានangfactis ថ្មីឬអត់ It is well known with atrial fibrillation or after a recent myocardial infarction that the patient has an increased risk of stroke. ប្រសិនបើយើងដឹងថាអ្នកជំងឺនឹងមាន atrial fibrillation ឬក៏អ្នកជំងឺនឹងមាន myocardial infarction ឬក៏ angfactis ហ្នឹងគឺជាកត្តាប្រឈមមុខដែលបង្កឲ្យមាន stroke. So let's talk about the aspects of the physical exam that are important to cover. Obviously, the neurologic exam. ឥឡូវយើងនិយាយពីការពិនិត្យរាងកាយដែលផ្ដោតទៅលើកន្លែងដែលមានបញ្ហាជាពិសេសសំខាន់នៅលើនៃជំងឺ stroke ហ្នឹងគឺការពិនិត្យប្រព័ន្ធប្រសាទ We want to assess their level of consciousness. We want to do a visual assessment, including their visual fields and whether or not their extraocular movements are intact. យើងនឹងធ្វើការវាយតម្លៃពីកម្រិតស្មារតីនិងការប៉ាន់ប្រមាណអំពីកំផើញគឺ
គឺ visual field ហ្នឹងនឹងធ្វើមើលពីចលនានៃ extraocular តើវាមានការប៉ះពាល់លើ extraocular នឹងអត់ You can easily assess visual fields quickly by having the patient look directly at you and providing a threatening hand motion towards the patient's eyes. If they can see it coming, they'll blink or flinch. យើងអាចវាតម្លៃពីកំហុសរបស់ភ្នែកនឹងដោយងាយស្រួលដោយយើងឲ្យអ្នកជំងឺសម្លឹងទៅរកមុខរបស់យើងបន្ទាប់មកយើងដាក់ដៃទៅចិត្តអ្នកជំងឺតើអ្នកជំងឺដឹងថាមានដៃនឹងប៉ះមានដៃដែលមកប៉ះភ្នែករបស់គាត់ហើយមានគាត់មានព្រិចភ្នែកអត់ You can quickly assess their extraocular movements by asking them to simply follow your finger as you move it across the visual field. យើងអាចវាតម្លៃពី extraocular movement ហ្នឹងបានន័យថាយើងត្រូវឲ្យអ្នកជំងឺសម្លឹងមើលដៃរបស់យើងហើយយើងរេចុះរេឡើងតើយើងមើលចលនានៃភ្នែកតើវារេតាមដៃរបស់យើងក៏អត់ We want to also assess their motor strength and symmetry. យើងក៏ត្រូវវាតម្លៃផងដែរអំពី motor បានន័យកម្លាំងចលករតើវាមានភាពស្មើគ្នាឬក៏អត់ A sensitive way to pick up very subtle weakness on one side is to look for drift. ជាវិធីមួយដែលងាយស្រួលដើម្បីមើលថាតើmotor របស់អ្នកជំងឺនឹងនៅស្មើគ្នាឬអត់គឺបានន័យថាយើងធ្វើឲ្យអ្នកជំងឺដាក់ដៃឲ្យត្រង់ហើយយើងសង្កេតមើលថាដៃមួយណាដែលអាចមានដៃទាំងពីរនៅត្រង់ស្មើគ្នាឬក៏ដៃមួយណាធ្លាក់ជាងដៃមួយណា This is done by asking the patient to hold both hands in front of them. Can you hold both hands in front of you? Palms up. With the palms up, you ask the patient to close their eyes and keep their arms even. If the patient's arm drifts downward, you can tell that there is weakness here that is a subtle finding. គឺយើងឲ្យអ្នកជំងឺដាក់ដៃទៅមុខឲ្យត្រង់ដូចខ្ញុំបានធ្វើយ៉ាងវិញហើយបន្តមកឲ្យអ្នកជំងឺបិទភ្នែកហើយយើងអាចសង្កេតឃើញថាបើសិនជាមានដៃណាដែលទន់ខ្សោយវាខ្សោយចលករខាងឆ្វេងឬខាងស្ដាំគឺចាក់ដៃនឹងវាធ្លាក់ចុះទៅក្រោមបន្តិច It is also important to assess cerebellar function. This can be done by asking the patient to touch their nose with their index finger and then touch your finger. I'll show you. វិធីមួយទៀតគឺ test សម្រាប់មុខងាររបស់គ្រូទូចបានន័យថា cerebral test ហ្នឹងគឺគេធ្វើឲ្យអ្នកជំងឺយកម្រាមដៃមួយទៅចង្អុលយកម្រាមដៃទៅចង្អុលច្រមុះរបស់គាត់ហើយបន្តមកយកចង្អុលដៃហ្នឹងទៅចង្អុលម្រាមដៃរបស់យើងវិញ So you hold up your finger. So if I am the patient should do this. Touch their nose and then touch your finger. They should be able to do that smoothly on both sides. If they are unable to hit the finger or their nose, that may indicate a cerebellar problem. គឺយើងធ្វើឲ្យអ្នកជំងឺយកម្រាមដៃនៅចង្អុលច្រមុះរបស់គាត់បន្តមកចង្អុលម្រាមដៃរបស់យើងហើយបើសិនជាធម្មតាបានន័យថាគាត់អាចធ្វើដំណើរហ្នឹងឲ្យរលូនបានន័យថាគាត់អាចប៉ះច្រមុះរបស់គាត់និងប៉ះម្រាមដៃរបស់យើងធ្វើរបៀបនេះទាំងសងខាងបើសិនបើគាត់មិនអាចធ្វើបានប៉ះច្រមុះរបស់គាត់ឬក៏ប៉ះដៃរបស់ម្រាមដៃរបស់យើងទេបានន័យថាមុខងាររបស់ cerebral ហ្នឹងមុខងាររបស់ខួរក្បាលតូចនេះមានបញ្ហាហើយ It is also important to assess if their speech is affected. Are they slurring their words or are they unable to find the right words that they want to say? មួយទៀតយើងត្រូវវាតម្លៃពីការនិយាយរបស់គាត់តើគាត់និយាយច្បាស់ឬក៏គាត់និយាយអត់ច្បាស់និយាយកឡនិយាយអត់ច្បាស់ទេឬក៏គាត់មិនអាចនិយាយពាក្យអ្វីដែលគាត់ចង់និយាយបាន Other key aspects of the exam are obtaining the vital signs. ការពិនិត្យបន្ថែមទៀតទៅលើក្នុងការពិនិត្យរាងកាយហ្នឹងគឺការយកសញ្ញាជីវិត Assessing the skin for evidence of a bleeding disorder. យើងវាតម្លៃលើស្បែក
តាតើមានបញ្ហាតាក់ទងជាមួយនឹងការហូរឈាមមានវិបត្តិនៃការហូរឈាមឬអត់ In assessing the cardiovascular system for signs of carotid bruits, murmurs, signs of heart failure, and regular pulses on both sides. យើងវាតម្លៃពីបេះដូងនិងសរសៃឈាមដែលយើងស្ដាប់ថាតើមានសំឡេងមិនធម្មតានៅកន្លែងអន្ទាការរទៀតអត់មានសំឡេងស៊ូសនៅកន្លែងបេះដូងអត់ឬក៏មានសញ្ញានៃការខ្សោយបេះដូងឬហើយនឹងជីបចរលោតស្មើគ្នាហើយទៀងទាត់ទេនៅដៃទាំងសងខាងឬនៅទាំងសងខាងរបស់ខ្លួននឹង In the video, you can see a patient who has significant left-sided weakness. នៅក្នុងវីដេអូនេះយើងសង្កេតឃើញថាអ្នកជំងឺនឹងមានខ្សោយចលករផ្នែកខាងឆ្វេងនិងខ្សោយដៃខាងឆ្វេងឃើញច្បាស់ហ្មងឃើញថាបានន័យថាគាត់មិនអាចលើកដៃខាងឆ្វេងឲ្យឈរដូចឲ្យត្រង់ដូចដៃខាងស្ដាំបានទេ In this video, you can see she also has left lower extremity or left leg weakness. នៅក្នុងវីដេអូនេះក៏យើងឃើញផងដែរឃើញថាជើងរបស់គាត់ទន់នៅផ្នែកខាងឆ្វេងដែរគឺជើងគាត់អាចទប់បានដូចជើងខាងស្ដាំទេ Let's talk about other causes of stroke-like symptoms. So things that appear to be a stroke that are not. ឥឡូវយើងនិយាយពីមូលហេតុផ្សេងទៀតដែលវាស្រដៀងនឹង stroke ដែរ Most importantly are the items in yellow. ជាពិសេសនៅលើ slide ហ្នឹង slide ដែលមានពណ៌អក្សរដែលមានពណ៌លឿងគឺជាមូលហេតុដែលស្រដៀងនឹង stroke ចឹង These are hypoglycemia, hyponatremia, hyperosmotic coma, and infections. គឺបានន័យថានៅមានសូដ្យូមចុះជាតិស្ករថយចុះសូដ្យូមថយចុះឬក៏កូម៉ាដោយសារអេពេកអូស្ម៉ូលេឬក៏បង្កដោយសារ infection ការបង្ករោគ We want to highlight these because they are either easily reversible or require immediate interventions that we have at each of our hospitals. យើងចង់ highlight នៅក្នុងនេះគឺចង់បញ្ជាក់ថាជាមូលហេតុមួយដែលងាយស្រួលនឹងធ្វើឲ្យវាត្រឡប់ទៅភាពដើមវិញហើយយើងអាចធ្វើបាននៅតាមមន្ទីរពេទ្យរបស់យើងដែលយើងធ្វើការហ្នឹង So the diagnostic tests that we want to perform are based on obtaining information about possible reversible causes. តែឬក៏ប៉ារ៉ាតេស្តប៉ារ៉ាគ្លីនិកដែលយើងអាចធ្វើបានគឺយើងត្រូវស្រាវជ្រាវយកតេស្តណាដែលតាក់ទងជាមួយនឹងជំងឺស្រដៀងនឹង stroke ដែលអាចកែបានបានន័យថាអាចព្យាបាលបានលឿន In any patient who has an altered mental status or a neurologic finding, you want to obtain a blood glucose immediately. អញ្ចឹងនៅលើអ្នកជំងឺដែលមានសភាពស្មារតីថយចុះយើងត្រូវពិនិត្យមើលជាតិស្ករភ្លាមយើងត្រូវពិនិត្យមើលជាតិស្ករ In patients with a possible stroke, you also want to assess their complete blood count, their electrolytes and renal function. នៅលើអ្នកជំងឺដែលសង្ស័យថា stroke ហ្នឹងគឺយើងត្រូវពិនិត្យមើលក្របឈាម hemogram ឬក៏ electrolyte ឬក៏ ionogram ហ្នឹងឬមុខងាររបស់តម្រងនោម If possible, you want to assess their body's capacity to form blood clots. So the INR. បើសិនជាអាចមានបើសិនជាអាចធ្វើបានយើងត្រូវធ្វើតេស្តផងដែរតេស្តតាក់ទងជាមួយនឹង coagulation ហ្នឹងបានន័យថាធ្វើឲ្យឈាមកកហ្នឹងគឺជាពិសេសយើងតេស្តមើល INR. You also want to obtain an ECG because of the increased risk with atrial fibrillation and with recent myocardial infarction. យើងក៏ត្រូវពិនិត្យមើល ECG ផងដែរព្រោះនៅ ECG យើងអាចមើលឃើញចំពោះយើងអាចមើលឃើញក្នុងករណីនៃអ្នកជំងឺមាន
fibrillation auricular ឬក៏អ្នកជំងឺដែលមានអង្គផាទីសថ្មី In patients with a fever, you want to initiate an appropriate infectious workup. ប្រសិនបើអ្នកជំងឺមានក្តៅខ្លួនយើងត្រូវធ្វើការស្រាវជ្រាវហើយការបង្ករោគដែលធ្វើឲ្យមានអ្នកជំងឺក្តៅខ្លួនហ្នឹង If available, we want to obtain a head CT very quickly when the patient arrives. ប្រសិនជាមាននឹងអាចធ្វើបានយើងគួរតែធ្វើ CT scan គឺក្នុងបានតែធ្វើឲ្យបានលឿននៅពេលដែលអ្នកជំងឺបានមកដល់ CT scan can help differentiate between the two main types of stroke, ischemic and hemorrhagic. ការធ្វើ CT scan គឺយើងអាច differentiate បានថាតើ stroke បណ្ដាលមកពី ischemic ឬក៏ stroke បណ្ដាលមកពី hemorrhagic. It can also help identify some stroke mimics. វាអាចបង្ហាញផងដែរនៅជំងឺមួយចំនួនដែលស្រដៀងនឹង stroke. These include abscesses, tumors, or subdural or epidural hematomas. វាមានជំងឺដែលបោសឬក៏មានដុំឬក៏មាន hematome នៅ subdural ឬក៏ epidural. So again, the difference between the ischemic and hemorrhagic strokes. In an ischemic stroke, the degree of damage depends on where the ischemia is, how much of the vessel is actually blocked, and the duration of vessel occlusion. ការបែងចែកនៃ ischemic និង hemorrhagic stroke ចំពោះករណីដែល ischemic stroke បានន័យថាវាសំខាន់ទៅលើទីកន្លែងណាដែលសរសៃឈាមនឹងវាស្ទះហើយកម្រិតវាកម្រិតណា ischemic នឹងកម្រិតណាហើយនឹងរយៈពេលនៃការស្ទះនឹងរយៈពេលយូរប៉ុណ្ណាហើយ An important idea in stroke is that there are areas of the brain which have reversible damage. ហើយមានផ្នែកណាមួយនៃខួរក្បាលនោះបានន័យថាការណាមាន ischemic ហ្នឹងបានន័យថាវាអាចត្រឡប់មកភាពដើមវិញវាអត់តាំងវាបានប៉ះពាល់លើខួរក្បាលផ្នែកណាមួយវាបានន័យថាបន្ទាប់ពីប៉ះពាល់ហើយវាអាចត្រឡប់មកភាពដើមវិញបាន In hemorrhagic stroke, as we said, a vessel ruptures and there is bleeding directly into the tissue of the brain. A stroke hemorrhagic ហ្នឹងបានន័យថាដូចយើងបាននិយាយហើយបានន័យថាការដាច់សរសៃឈាមហ្នឹងវាធ្វើឲ្យការកើនឡើងសម្ពាធឈាមនៅក្នុងខួរក្បាលដោយសារការហូរឈាមចូលក្នុងខួរក្បាលហ្នឹង This results in increased intracranial pressure as well as vasoconstriction of the ruptured vessel. អាហ្នឹងបណ្ដាលមកពីការកើនឡើងនៅសម្ពាធឈាមក្នុងខួរក្បាលឬដោយសារសម្ពាធឈាមសរសៃឈាមរួមទ្រbiệtទូចនៅក្នុងខួរក្បាលហ្នឹង vasculitis ហ្នឹង The two images on this slide, the one under ischemic stroke shows a subtle darkening on the right side of the image. នៅក្នុងរូប CT scan ទាំងពីរនេះនៅខាងរូបខាងក្រោមរបស់ ischemic ហ្នឹងបានន័យថាយើងមើលឃើញនៅផ្នែកខាងស្ដាំរបស់ខួរក្បាលហ្នឹងយើងមានឃើញនៅផ្នែកខាងស្ដាំនេះយើងមើលឃើញស្នាមនេះគឺជាស្នាមដែលន័យថាការស្ទះសរសៃឈាមនៅក្នុងខួរក្បាលហ្នឹង On the other image, you can see the bright white areas that represent blood in the brain. ចំពោះរូបភាពមួយទៀតនៅខាងក្រោម hemorrhagic នេះយើងឃើញថារូបភាពសនៅកន្លែងខែវាសដុំហ្នឹងគឺជាសញ្ញានៃការហូរឈាមសញ្ញានៃឈាមដែលហូរចូលក្នុងខួរក្បាលហ្នឹង Most of us practicing don't have access to a CT scan. ភាគច្រើននៅមន្ទីរពេទ្យរបស់យើងដែលយើងធ្វើការមិនអាចធ្វើ CT scan បានទេ So this is one way to increase your suspicion
for a hemorrhagic stroke. នេះជាវិធីមួយដែលសិនជាមើលឃើញរោគសញ្ញាហ្នឹងបានន័យថាយើងសង្ស័យថាអ្នកជំងឺហ្នឹងមាន hemorrhagic. If the patient's blood pressure is extremely high, if they have a severe headache or neck pain, ប្រសិនបើសម្ពាធឈាមរបស់អ្នកជំងឺឡើងខ្ពស់ខ្លាំងឬក៏អ្នកជំងឺមានការឈឺក្បាលខ្លាំងឬក៏ឈឺនៅកក if they have vomiting or on blood thinning medications, បើសិនជាគាត់មានក្អួតឬក៏អ្នកដែលប្រើថ្នាំដែលធ្វើឲ្យឈាមរាវ or if they are in a coma, this should increase your suspicion that the type of stroke they have is a hemorrhagic stroke. ឬក៏គាត់មានសន្លប់សញ្ញាទាំងអស់នេះគឺជាសញ្ញាដែលយើងគិតទៅដល់ដោយសារ stroke ដោយសារ hemorrhagic ឬក៏ stroke ដោយសារដាច់សរសៃឈាមនៅក្នុងខួរក្បាល Let's talk about the treatment of stroke. The goals of emergency care of a patient with stroke. ឥឡូវយើងនិយាយអំពីការព្យាបាលគោលបំណងនៃការព្យាបាលគឺធ្វើការសង្គ្រោះបន្ទាន់នៅលើអ្នកជំងឺដែលមាន stroke. Like all of our very sick patients, we begin with assessing their airway, breathing, and circulation. គឺដោយករណីទាំងអស់ដែរក្នុងការវិតម្លៃទៅលើអ្នកជំងឺដែលមានការសង្គ្រោះបន្ទាន់ហ្នឹងគឺត្រូវវិតម្លៃពីផ្លូវខ្យល់ផ្លូវដង្ហើមនិងចលនាឈាមរត់ We want to minimize ongoing damage to the brain. យើងត្រូវកាត់បន្ថយការខូចខាតបន្តដល់ខួរក្បាលហ្នឹង We want to treat reversible causes of stroke-like symptoms. ហើយយើងចង់ព្យាបាលមូលហេតុដែលអាចកែបានដែលមានរោគសញ្ញាស្រដៀងនឹង stroke. And we want to prevent the patient's next stroke. ហើយយើងត្រូវការពារកុំឲ្យមាន stroke នៅពេលក្រោយទៀត So, our initial actions are to protect the airway if necessary. ការសង្គ្រោះសកម្មភាពដំបូងគឺយើងត្រូវធ្វើយ៉ាងម៉េចការសង្គ្រោះផ្លូវខ្យល់ធ្វើយ៉ាងម៉េចឲ្យផ្លូវខ្យល់បើកចំហវាមានសារៈសំខាន់ណាស់ This includes being aware that a patient who has had a stroke may have difficulty swallowing. យើងត្រូវដឹងថាអ្នកជំងឺដែលមាន stroke ហ្នឹងគឺវាអាចមានវិបត្តិនៃការលេប We want to correct hypoxia to an oxygen saturation greater than 92%. យើងត្រូវព្យាបាលការកង្វះអុកស៊ីហ្សែនយើងធ្វើយ៉ាងម៉េចគឺយើងដាក់អុកស៊ីហ្សែនដើម្បីឲ្យកំផាប់អុកស៊ីហ្សែនបានលើសពី 92% And we want to manage their blood pressure, which we will talk about in detail in the next slide. ហើយយើងនឹងព្យាបាលការឡើងសម្ពាធឈាមហើយយើងនឹងនិយាយនៅពេលបន្តិចទៀតនេះ We want to again ensure that we are going to minimize ongoing damage to the brain. អញ្ចឹងគោលបំណងរបស់យើងគឺធ្វើយ៉ាងម៉េចបន្ថយការគ្រោះថ្នាក់បន្តទៀតទៅដល់ខួរក្បាលហ្នឹង We do this by avoiding hyperthermia, identifying the source, and treating fevers. គឺអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវរកមូលហេតុនិងព្យាបាលនៅការឡើងកម្ដៅ We do this by treating hypoxia, by treating hypoglycemia, infections, and electrolyte abnormalities. អញ្ចឹងយើងព្យាបាលអំពីកង្វះអុកស៊ីហ្សែនកង្វះជាតិស្ករinfection ឬក៏ការបង្ករោគនិងភាពមិនធម្មតានៃ electrolyte ឬក៏ ionogram. We can also minimize ongoing damage to the brain by controlling hyperglycemia with insulin for any patient with a glucose between 145 and 180. យើងត្រូវព្យាបាលធ្វើយ៉ាងម៉េចបន្ថយគ្រោះថ្នាក់បន្តទៀតទៅលើខួរក្បាលហ្នឹងដោយនៅលើអ្នកជំងឺដែលមានជាតិស្ករឡើងខ្ពស់ដោយប្រើអាំងស៊ូលីនជាពិសេសលើអ្នកជំងឺដែលមានជាតិស្ករចន្លោះពី
ពី145ទៅ180 mg per deciliter. Specifically for ischemic stroke, we want to slowly lower the blood pressure by 15 to 25% if the systolic blood pressure is greater than 220 or the diastolic is greater than 120. ក្នុងការគ្រប់គ្រងសម្ពាធឈាមដែលជួបប្រទះនៅលើអ្នកជំងឺដែលមាន stroke ដោយសារ ischemia ហ្នឹងគឺយើងត្រូវបញ្ចុះសម្ពាធឈាមដោយយឺតគឺធ្វើម៉េចបញ្ចុះឲ្យបាន15ទៅ25នាទីបើសិនជាសម្ពាធឈាម diastolic ហ្នឹងឡើងលើសពី220ឬក៏សម្ពាធឈាម diastolic ឡើងលើសពី120 Because there is an increased intracranial pressure in stroke resulting from the swelling after injury to the brain. ដោយសារនៅពេល stroke ហ្នឹងវាធ្វើឲ្យមានសម្ពាធឈាមកើនឡើងដោយសារការហើមនៅក្នុងខួរក្បាលហ្នឹងដែលធ្វើឲ្យមានសម្ពាធឈាមឡើងហ្នឹង The perfusion to the brain depends on a sufficient blood pressure. លំហូរឈាមទៅកាន់ខួរក្បាលហ្នឹងវាអាស្រ័យទៅលើសម្ពាធឈាម This is why we are careful to only lower very high blood pressures and to do it very slowly. នេះហើយដែលអ្វីយើងត្រូវធ្វើបានន័យថាយើងត្រូវបញ្ចុះសម្ពាធឈាមដោយយឺតនៅលើអ្នកជំងឺដែលមានសម្ពាធឈាមខ្ពស់ In ischemic stroke, anticoagulation with heparin has no benefit for the patient. ចឹងក្នុងករណីដែល stroke ដោយសារ ischemia ហ្នឹងការប្រើអង់ទីកូអាកូឡង់ដូចជា heparin ហ្នឹងគឺអត់មានផលប្រយោជន៍អ្វីទេ Antiplatelet therapy, however, like aspirin, does show some benefit in ischemic stroke. ដល់ឡែកការប្រើអង់ទី plaque ដូចជាការប្រើ aspirin គឺវាផ្ដល់ផលប្រយោជន៍ខ្លះដែរសម្រាប់ជំងឺ stroke ហ្នឹង In ischemic stroke, the patient should be given aspirin 325 milligrams and very high blood pressure greater than 220 over 120 should be slowly lowered. ចឹងចំពោះអ្នកជំងឺ stroke ដោយសារ ischemia ហ្នឹងគឺយើងត្រូវឲ្យ aspirin 325 mg ហើយយើងត្រូវបន្ថយសម្ពាធឈាមបើសិនជាសម្ពាធឈាមហ្នឹងឡើងលើសពី220 In hemorrhagic stroke, we also want to lower the blood pressure if it is extremely high. នៅក្នុង stroke ដោយសារដាច់សរសៃឈាមក្នុងខួរក្បាលហ្នឹងគឺយើងត្រូវបន្តការយើងត្រូវព្យាបាលសម្ពាធឈាមផងដែរក្នុងករណីដែលសម្ពាធឈាមឡើងខ្ពស់ខ្លាំង For blood pressures greater than 220 over 120, we want to decrease the blood pressure by 25%. ប្រសិនបើសម្ពាធឈាមឡើងលើសពី220លើ120យើងត្រូវបន្ថយទៅសម្ពាធឈាមឲ្យបាន 20% នៃសម្ពាធឈាមដែលឡើងហ្នឹង I understand that the medications to lower blood pressure in Cambodia are IV hydralazine or nicardipine and oral atenolol if the patient can swallow safely. យើងដឹងថានៅប្រទេសខ្មែរយើងចំពោះថ្នាំដែលបញ្ចុះសម្ពាធឈាមហ្នឹងវាមានកម្រិតអញ្ចឹងថ្នាំដែលយើងអាចរកបានហ្នឹងគឺមានពួក hydralazine ឬក៏ nicardipine ហើយយើងអាចប្រើ atenolol បើសិនជាអ្នកជំងឺអាចលេបបាន We also want to prevent vomiting and prevent seizures to avoid increased intracranial pressure in hemorrhagic stroke. យើងក៏ត្រូវការពារផងដែរនៅការក្អួតឬក៏ការប្រកាច់ដោយសារសម្ពាធឈាមនៅក្នុងខួរក្បាលកើនឡើងខ្ពស់ Patients with hemorrhagic stroke should be given oral phenytoin to prevent seizures. នៅលើអ្នកជំងឺដែលមានការដាច់សរសៃឈាមក្នុងខួរក្បាលឬ stroke ដោយសារដាច់សរសៃឈាមក្នុងខួរក្បាលហ្នឹងគឺយើងគួរតែឲ្យ phenytoin លេបដើម្បីការពារកុំឲ្យមានការប្រកាច់
So let's talk about the disposition of these patients. ឥឡូវយើងនិយាយអំពីការកន្លែងទីកន្លែងដែលព្យាបាលបន្តទៀត Unstable patients should have their airway protected and their breathing and circulation stabilized. ចំពោះអ្នកជំងឺដែលមិនមានស្ថិរភាពទេយើងធ្វើយ៉ាងណាដើម្បីឲ្យផ្លូវខ្យល់បោកចំហសុវត្ថិភាពផ្លូវខ្យល់ឲ្យបានល្អការផ្ដល់អុកស៊ីហ្សែនឲ្យបានគ្រប់គ្រាន់យើងបានដៃថាយើងធ្វើឲ្យមានស្ថិរភាពនៅសញ្ញាជីវិតហ្នឹង If possible, it is preferred to transfer them to a hospital with CT scan and ICU capacity. បើសិនជាអាចធ្វើទៅបានយើងបញ្ជូនទៅជំងឺទៅកន្លែងណាមន្ទីរពេទ្យណាដែលមាន CT scan ឬដែលមានបន្ទប់ ICU. In the unstable patient, we want to secure the airway if necessary by intubation, ensure adequate oxygenation, and reduce the blood pressure if it is very high. ក្នុងអ្នកជំងឺនេះគឺយើងបានធ្វើយ៉ាងម៉េចឲ្យអ្នកជំងឺមានស្ថិរភាពល្អយើងដល់យើងដោយឲ្យយើងអាចធ្វើដាក់សងអាំងទីបេបើសិនជាចាំបាច់ហើយនឹងយើងបន្ថយសម្ពាធឈាមឲ្យបានឲ្យមានស្ថិរភាព Stable patients should be admitted to the hospital for further evaluation of the cause, supportive care, and prevention of the next stroke with blood pressure control and aspirin. បើសិនជាអ្នកជំងឺដែលមានស្ថិរភាពឬអ្នកជំងឺ stable ទេគឺយើងត្រូវដាក់អ្នកជំងឺឲ្យសម្រាប់ពេទ្យដើម្បីវាតម្លៃបន្ថែមដើម្បីរកតាមូលហេតុរបស់ stroke ហើយនឹងព្យាបាលដោយការគ្រប់គ្រងហើយនឹងធ្វើដើម្បីការពារកុំឲ្យមាន stroke ទៅថ្ងៃក្រោយទៀត So key points in managing the care of patients with stroke. ចំណុចគន្លឹះដើម្បីការគ្រប់គ្រងនៅអ្នកជំងឺដែលមាន stroke. One is that efficiency is essential. Delays can lead to further brain damage. ទី1គឺការធ្វើឲ្យព្យាបាលឲ្យត្រឹមត្រូវគឺមានសារៈសំខាន់ណាស់យើងការពារកុំឲ្យមាន stroke. The second, just as in seizure, we want to look for reversible causes of stroke and treat those. ទី2បានន័យថាយើងត្រូវស្រាវជ្រាវរោគជំងឺណាដែលស្រដៀង stroke ហ្នឹងរោគសញ្ញាដែលស្រដៀង stroke ដែលអាចព្យាបាលបានដែលអាចកែឲ្យវាត្រឡប់មកភាពដើមវិញបាន And finally, we want to manage the patient's blood pressure. So slowly lowering blood pressure that is greater than 220 over 120. ចំណុចបន្តទៀតគឺបានន័យថាយើងព្យាបាលសម្ពាធឈាមដែលឡើងខ្ពស់បានន័យយើងបន្ថយសម្ពាធឈាមដែលឡើងខ្ពស់ដោយយឺតក្នុងករណីដែលសម្ពាធឈាមឡើងលើពី220 So let's return to our case of the 72-year-old woman who was found in bed by her daughter. ឥឡូវយើងត្រឡប់មកករណីសិក្សារបស់យើងវិញនៅលើអ្នកជំងឺដែលមានអាយុ72ឆ្នាំដែលរកឃើញដោយកូនស្រីរបស់គាត់មើលទៅឃើញគាត់មានទន់មកចំហៀងខ្លួននឹងមិនអាចនិយាយបានហ្នឹង Remember, the patient is confused, refusing to speak, and unable to move her left side. យើងត្រូវចងចាំថាអ្នកជំងឺហ្នឹងគឺវង្វេងវង្វាន់អត់អាចនិយាយបានហើយនឹងទន់មកចំហៀងខ្លួនខាងឆ្វេង So how do we begin to manage this case? We want to get further history. តើយើងត្រូវព្យាបាលករណីនេះដោយម្ដេចទីមួយយើងត្រូវសួរប្រវត្តិបន្ថែមទៀត She was last seen in her normal state of health 10 hours ago. គាត់បានរកឃើញថាគាត់មិនធម្មតាហ្នឹងគឺរយៈពេល9ម៉ោងមុន10ម៉ោងមុន On physical exam, she has severe weakness of her left arm and leg
and difficulty speaking. ចំពោះកាយពិនិត្យរាងកាយយើងសង្កេតឃើញថាដៃជើងរបស់គាត់នៅខាងឆ្វេងហ្នឹងទន់យ៉ាងខ្លាំងហើយនឹងមិនអាចនិយាយបាន We want to begin to act immediately by checking her glucose. យើងត្រូវធ្វើសកម្មភាពភ្លាមដោយយើងពិនិត្យមើលជាតិស្ករ We want to assess and protect her airway, provide oxygen. យើងត្រូវវាតម្លៃផងដែរពីផ្លូវខ្យល់ដោយធ្វើយ៉ាងម៉េចឲ្យផ្លូវខ្យល់ការពារបានល្អការផ្ដល់អុកស៊ីសែនចំពោះការដកដង្ហើម And we want to assess her blood pressure, which is 170/95. យើងវាតម្លៃផងដែរពីសម្ពាធឈាមនៅក្នុងនេះសម្ពាធឈាម170/95 This is a high blood pressure, but do we want to treat it? No. យើងឃើញថាសម្ពាធឈាមឡើងតើយើងគួរតែព្យាបាលសម្ពាធឈាមឡើងឬអត់ចម្លើយខ្លះតែយើងអត់ព្យាបាលទេ If the patient has fever or hypoxia, we want to make sure that we also treat these. ប្រសិនបើអ្នកជំងឺក្តៅខ្លួនឬក៏ខ្វះអុកស៊ីសែនក្នុងឈាមអ៊ីប៉ុកស៊ីយើងត្រូវតែព្យាបាល Finally, we want to admit her to the hospital. ចឹងបញ្ចប់យើងត្រូវតែដាក់អ្នកជំងឺឲ្យសម្រាប់មន្ទីរពេទ្យ So in summary, I want to make two main points about stroke. ជាសង្ខេបក៏នឹងធ្វើការសង្ខេបពីរចំណុចសំខាន់ Our goal in treating strokes in an emergency setting is to minimize ongoing damage to the brain. គោលបំណងសំខាន់នៃការព្យាបាល stroke នៅក្នុង emergency ហ្នឹងគឺការកាត់បន្ថយការខូចខាតខួរក្បាលបន្តទៅទៀត We do this by ensuring that the airway is protected, keeping the oxygen saturation greater than 92%. យើងធ្វើយ៉ាងម៉េចឲ្យផ្លូវខ្យល់របស់គាត់មានសុវត្ថិភាពយើងផ្ដល់អុកស៊ីសែនឲ្យបានគ្រប់គ្រាន់ធ្វើយ៉ាងម៉េចឲ្យកុំហាប់អុកស៊ីសែនបានលើសពី 92% Giving aspirin and slowly lowering very high blood pressure. យើងឲ្យ aspirin និងបន្ថយការឡើងសម្ពាធឈាមខ្លាំងនឹងឡើងបន្ថយដល់យឺត Diagnosing the cause and treating fever and treating hyperglycemia. យើងរកវិនិច្ឆ័យយើងរកមូលហេតុដែលបង្កឲ្យ stroke ហ្នឹងយើងព្យាបាលមូលហេតុរបស់វានិងព្យាបាលគ្រុនក្តៅនិងព្យាបាលការឡើងជាតិស្ករ Our second main goal in treating stroke patients is to identify stroke mimics that may be quickly reversible. គោលបំណងទី2សំខាន់ហ្នឹងគឺធ្វើយ៉ាងម៉េចរកឲ្យឃើញជំងឺដែលស្រដៀងនឹង stroke ដែលអាចព្យាបាលបានដោយឲ្យត្រឡប់មកភាពធម្មតាវិញយ៉ាងលឿន Great. You have made it through the second lecture after lunch. Any questions?